លោក ម៉ាហ្មាត់ ម៉ាស៊ូដ ដែលជាកូនប្រុសរបស់អតីតមេដឹកនាំប្រឆាំងក្រុមតាលីបង់លោក ម៉ាហ្មាត់ សាស់ ម៉ាស៊ូដ បាននិយាយថាលោកនឹងមិនចោះចាញ់ឬក៏ប្រកល់តំបន់ដែលកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកទៅឲ្យក្រុមតាលីបង់នោះទេ នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CGTN នៅព្រឹកថ្ងៃច័ន្ទទី23ខែសីហាឆ្នាំ2021 បើតាមលោក អាម៉ាត់ ម៉ាស៊ូដ បានធ្វើការកាត់សម្គាល់បែបនេះប្រាប់ទូរទស្សន៍ អាល់ អារ៉ាប៊ីយ៉ា កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅ បើតាមលោក Massoud Afghanistan ត្រូវតែបង្កើតរដ្ឋាភិបាលរូបរួមមួយដែលមានការចូលរួមពីក្រុមតាលីបង់ប៉ុន្តែទន្ទឹមគ្នាលោកក៏បានព្រមានថាសង្គ្រាមនឹងផ្ទុះឡើងដោយជៀសមិនរួចប្រសិនបើក្រុមតាលីបង់បដិសេធឬក៏មិនចូលរួមក្នុងកិច្ចចរចាតាមដែលខ្លួនចង់បានទេនោះបើតាមទីភ្នាក់ងារព័ត៌មាន AFP លោក Ahmad Massoud មកទល់នឹងពេលនេះក៏បានប្រមូលកងទ័ពចំនួន 9,000 នាក់បន្ថែមផងដែរនៅក្នុងចលនាតស៊ូមួយដែលមានឈ្មោះថារណសិរ្សជាតិតស៊ូឬគេស្គាល់ថា Panzer Resistance ដែលស្ថិតនៅក្នុងខេត្ត Panzer ភាគអេសានប្រទេស Afghanistan ដើម្បីត្រៀមប្រឆាំងនឹងក្រុម Taliban គួរបញ្ជាក់តាមសារព័ត៌មានខាងលើនេះទៀតថាកិច្ចចាប់តាំងពីក្រុម Taliban បានចូលគ្រប់គ្រងរដ្ឋាភិបាល Kabul ដែលត្រូវបានចាត់ទុកថាជាណូនៃអំណាចគ្រប់គ្រងអាហ្វហ្គានីស្ថានទាំងមូលនោះខេត Panzer ឯណោះវិញមិនទាន់ត្រូវបានតាលីបង់ចូលគ្រប់គ្រងនោះឡើយលោកអាម៉ាត់ម៉ាស៊ូដបានប្រមាណថាក្រុមតាលីបង់នឹងមិនអាចស្ថិតនៅបានយូរទៀតឡើយប្រសិនបើនៅតែបន្តផ្លូវដើររបស់ខ្លួនបែបនេះជាការឆ្លើយតបក្រុមតាលីបង់បានប្រកាសកាលពីថ្ងៃអាទិត្យទី22ខែសីហាថាកងកម្លាំងរបស់ខ្លួនកំពុងតែធ្វើដំណើរទៅកាន់ជ្រលង Panzer នោះហើយខណៈកន្លងមកនេះកងកម្លាំងអាហ្វហ្គានីស្ថានមួយចំនួនដែលនៅតែបន្តស្មោះស្ម័គ្រនឹងអតីតរដ្ឋបាលមុនបានបន្តចល័តទៅប្រមូលផ្ដុំនៅខេត្ត Panzer ភាគខាងជើងទីក្រុងកាប៊ូលឬគេស្គាល់កន្លងមកថាជាមូលដ្ឋានប្រឆាំងតាលីបង់ដ៏រឹងមាំមួយនោះបើតាមក្រុមតាលីបង់ការបញ្ជូនកម្លាំងទៅកាន់ខេត្ត Panzer គឺដើម្បីដណ្ដើមគ្រប់គ្រងតំបន់នោះតែម្ដងប្រសិនបើមន្ត្រីនៅក្នុងខេត្តនោះមិនព្រមប្រគល់ការគ្រប់គ្រងឲ្យក្រុមតាលីបង់ដោយសន្តិវិធីប្រជាជនអាហ្វហ្គានីស្ថានរាប់ពាន់នាក់ក៏ត្រូវបានគេរាយការណ៍ថាបានជម្លៀសពីតំបន់មួយចំនួនទៅកាន់ខេត្ត Panzer ផងដែរក៏ចាប់តាំងពីក្រុមតាលីបង់បានចូលគ្រប់គ្រងទីក្រុងកាប៊ូលយោងតាមប្រភពដែលក្រុមតាលីបង់បានប្រកាសលើគណនី Twitter របស់ខ្លួនជាភាសាអារ៉ាប់ពួកគេបានចាប់ប្រកាសថាតំបន់ដែលគ្រប់គ្រងដោយលោក Ahmad Massoud នោះតាមពិតទៅកំពុងតែប្រមូលផ្ដុំកម្លាំងដើម្បីវាយប្រហារលើក្រុមតាលីបង់វិញមិនមែនដើម្បីជំរុញឲ្យតាលីបង់បង្កើតរដ្ឋាភិបាលរូបរួមមួយដោយពួកគេកំពុងអះអាងនោះឡើយកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ